ជូនដំណឹងអំពីការិយាល័យសម្រួលកិច្ចការទូតទៅ Samuel M. and Associate បាទជម្រាបសួរលោកបាទខ្ញុំបាទចង់សួរលោកថាមានបងប្អូនខ្មែរយើងច្រើនជាទីបំផុតដែលលោកសុំប្រតិកម្មនិងប្រាក់សង្គមកិច្ចក៏ប៉ុន្តែលោកត្រូវឡើងទៅតុលាការតើលោកអាចជួយបានរបៀបមិនខ្លះបានបាទបាទសូមជម្រាបជូនដល់បងប្អូនទាំងអស់ដែលសុំប្រតិកម្មនិងប្រាក់សង្គមកិច្ចហើយត្រូវឡើងតុលាការនោះសូមអញ្ជើញតាក់ទងយើងខ្ញុំចុះយើងខ្ញុំអាចជួយលោកអ្នកឡើងតុលាការបានហើយក៏មានការចោទជា10ឆ្នាំមកហើយសូមអរគុណមិនតែប៉ុណ្ណោះយើងខ្ញុំទទួលជួយសម្រួលដូចជាប្រតិកម្មប្រាក់ចាស់ប្រាក់សង្គមកិច្ច welfare medical food stamp គ្រោះថ្នាក់ទូទៅនិងក្រសួងអន្តរប្រវេសន៍ផ្សេងផ្សេងការិយាល័យសម្រួលកិច្ចការទូតទូរស័ព្ទលេខ714 596 8878សូមអរគុណ